ូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីគុំអស់លោកអ្នកនាងមកកាន់ Channel YouTube MNTT នៅពេលនេះសូមលើកយកនៅរឿងរ៉ាវព័ត៌មានដែលទាក់ទងទៅនឹងតារា K-pop ជម្រាបជូនទៅដល់អស់លោកអ្នកទីមួយនេះដែរគឺដាក់ចំណងជើងថាឆ្ងល់ទេហើយអ្វីបានជាតារា K-pop ចូលចិត្តពាក់ម៉ាស់នៅពេលដែលពួកគេទៅប្រលានយន្តហោះចាអញ្ចឹងតើមកពីខ្លាចអ្នកកសែតឬក៏យ៉ាងម៉េចដែរចាជាការប៉ះរឿងរ៉ាវតូចៗរបស់តារាកូរ៉េដែលបង្ហាញឲ្យឃើញជាសាធារណៈជួនកាលគឺធ្វើឲ្យអ្នកគ្រប់គ្រងស្មុគស្មាញនិងមិនអាចស្វែងរកចម្លើយបានទៀតផងនិងឆ្ងល់ថាហេតុអ្វីពួកគេធ្វើបែបនេះឬបែបនោះក្នុងនោះដែរគេចាប់អារម្មណ៍បានថាតារា K-pop ចូលចិត្តពាក់ Master តែគ្រប់គ្នានៅក្នុងប្រលានយន្តហោះថាតើហេតុអ្វីបានជាពួកគេធ្វើបែបនេះជា Style ឬក៏ជាហេតុផលអ្វីជាស្ដែងការពីពេលថ្មីថ្មីនេះដែរនៅក្នុងគណនី YouTube របស់ Suki សមាជិកក្រុម Red Velvet បាននិយាយរឿងមួយចំនួនជាមួយនឹង lifestyle សកម្មភាពរបស់នាងនៅសហរដ្ឋអាមេរិកហើយក៏ឆ្លៀតនិយាយរឿងមួយដែល fan ឆ្ងល់ជាយូរណាស់មកហើយគឺក្រុមតារាសុទ្ធតែពាក់ម៉ាស់ភាគច្រើនជាមួយគ្នានេះដែរនាងក៏បាននិយាយដែរថាមិនថានាងឬក៏តារាផ្សេងនោះទេតែងតែមានការវិភាគរវល់ពេញមួយថ្ងៃត្រូវហោះហើរគ្រប់ទីកន្លែងហើយនាងក៏បានទម្លាយថានៅលើជនហោះនាងចូលចិត្តបាត់បង់មួយជនហោះនិងមិនធ្វើអ្វីគ្រប់យ៉ាងទោះការងារនោះពិសេសប៉ុណ្ណាក៏ដោយនាងបាននិយាយថាខ្ញុំមិនធ្វើអីច្រើនទេក្រៅចាប់ញ៉ាំហើយគេងងើបឡើងញ៉ាំទៀតនិងមើលរឿងប៉ុណ្ណោះឯងប៉ុន្តែបើទោះបីជាយ៉ាងណាការដែលញ៉ាំហើយគេនៅលើយន្តហោះច្រើនម៉ោងនឹងធ្វើឲ្យមុខរបស់នាងឡើងហើមនៅពេលចុះចតដូច្នេះហើយទើបតម្រូវឲ្យនាងពាក់ម៉ាស់ហើយត្រូវរើសពណ៌ខ្មៅថែមទៀតផងជាពិសេសមិនថានាងឬក៏តារាផ្សេងៗសុទ្ធតែយកម៉ាស់ពណ៌ខ្មៅដើម្បីបិទបាំងមុខហើមរបស់ពួកគេក្រោយហោះហើរអស់រយៈពេលច្រើនម៉ោងយ៉ាងណាមិញនាងក៏បានបញ្ជាក់ដែរថាបើសិនជា fan ឃើញ idol របស់ខ្លួនពាក់ម៉ាស់បែបនេះគួរតែសប្បាយចិត្តព្រោះថាជាសញ្ញាមួយដែលបញ្ជាក់ថាតារាមានក្តីសុខនៅលើយន្តហោះបានសម្រាកនិងញ៉ាំអាហារច្រើនចានេះគឺជាការបកស្រាយរបស់តារា K-pop មួយដួងនៅក្នុងក្រុម Velvet ហ្នឹងដែលគាត់និយាយថាហេតុអីបានជាតារាភិជ្រានហ្នឹងគឺជួយចិត្តពាក់ម៉ាស់ចានៅពេលនៅក្នុងពលានយន្តហោះហ្នឹងចឹងដោយសារតែជាយន្តហោះហ្នឹងញ៉ាំគេហ្នឹងទៅធ្វើឲ្យមុខហើមចាចានេះជាការបកស្រាយរបស់គាត់ចាតែម្នាក់នោះទេចំណែកតារាផ្សេងទៀតយើងមិនទាន់ដឹងយ៉ាងម៉េចដែរចាចាចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានមួយទៀតចាដែលដាក់ចំណងជើងថាបើគេផ្អើលឯងចាវុនហូក្រុម Mostra X ស្លៀកខោខ្លីចាដូចខោក្នុងបរិសនៅប្រលិញចន្ទហោះកាលពីម្សិលមិញនេះផងដែរក្រុមតារាកូរ៉េប្រុសដែលមានឈ្មោះល្បីចាគឺ Mostra X ហ្នឹងគឺបានបង្ហាញខ្លួននៅក្នុងប្រលិញចន្ទហោះ Incheon ត្រៀមហោះហើរទៅប្រទេសអង់គ្លេសដើម្បីថតកម្មវិធីនៅទីនោះជាមួយគ្នានេះដែរវុនហូដែលជាសមាជិកនៅក្នុងក្រុមបានធ្វើឲ្យក្រុមគ្នាចាប់អារម្មណ៍ទៅលើរូបគេយ៉ាងខ្លាំងព្រោះតែវុនហូគឺស្លៀកស្ទាយប្លែកហើយគ្មានតារាប្រុសកូរ៉េរូបណាស្លៀកបែបនេះពីមុនមកនោះទេដោយលោកបានពាក់អាវយឺតពណ៌សនិងពាក់អាវក្រឡាពណ៌ខៀវក្រហមដៃវែងពីលើប៉ុន្តែបើក្រឡេកមើលខោវិញគឺលោកស្លៀកខោខ្លីស្រដៀងទៅនឹងខោក្នុងគួរឲ្យដឹងផងដែរថាខោដែលលោកស្លៀកជា brand របស់ចាVitamin ជាប្រភេទខោខ្លីបរិសុទ្ធសម្រាប់ហែលទឹកនឹងមានតម្លៃរហូតដល់ទៅ$390ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺលោកមានភាពជឿជាក់ខ្លាំងគ្មានភាពអៀននៅក្នុងការស្លៀកខោបែបនេះសោះជាមួយគ្នានេះលោកថែមទាំងថតរូបផុសនៅក្នុងបណ្ដាញសង្គមទៀតផងដែល lifestyle ស្លៀកពាក់របស់វុនហូលឹកនេះគឺមានអ្នកគាំទ្រមួយចំនួននិយាយថាវាមើលទៅដូចជាចម្លែកស្របពេលដែលអ្នកគាំទ្រមួយចំនួនទៀតសរសើរថាទោះបីជាស្លៀកខោបែបនេះពិតមែនតែលោកនៅតែសង្ហាដដែលចាចឹងឃើញថាតារាចាតារាគឺក៏ style រត់នឹកយ៉ាងម៉េចឲ្យបានប្លែកណាចាចាចឹងខ្ញុំមើលខោរបស់គាត់ហ្នឹងមើលទៅគឺដូចជាខោខ្លីបរិសុទ្ធមែនតែនចាចាហើយព័ត៌មានចុងក្រោយនេះដែរគឺដាក់ចំណងជើងថាមិនងាយបានឃើញស៊ូលីតែងខ្លួនត្រឹមត្រូវបែបនេះទេចាជាបន្តពីបញ្ចេញនៅបទចម្រៀងថ្មីទទួលបានការគាំទ្រខ្លាំងថ្មីៗនេះតារាស្រីសាច់សោះខ្ចីស៊ូលីអតីតសមាជិកក្រុម FX បានចូលរួមក្នុងកម្មវិធី Fashion Event មួយដែលបានបង្ហាញខ្លួននៅក្នុងឈុតសម្លៀកបំពាក់ស្រស់ស្អាតធ្វើឲ្យមហាជនពោសរសើរមិនដាច់ពីមាត់គូបញ្ជាក់ផងដែរថាបន្តពីឆ្លងកាត់រឿងអាស្រូវនៅរោងការរីគុណតារាស្រីរូបនេះហាក់ដូចជាត្រឡប់មករកសភាពដើមវិញកាន់តែច្រើនឡើងថ្មីៗនេះនាងបានចូលរួមកម្មវិធីធំៗនៅក្នុងកម្មវិធីទូរទស្សន៍និងបង្ហាញម៉ូដសម្លៀកបំពាក់ម៉ាកល្បីៗជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតនិងស្រស់ស្រាយខុសពីមួយរយៈពេលកន្លងដែលនាងតែងតែបង្ហាញភាពមិនប្រក្រតីដោយការបង្ហោះរូបភាពប្លែកជាមួយនឹងទឹកមុខស្លេកស្លាំងមើលទៅមិនចូលជាដើមអ្នកគ្រប់គ្រងបង្ហាញអារម្មណ៍រីករាយខ្លាំងនៅពេលដែលឃើញនាងត្រឡប់មករកសភាពស្រស់ស្រាយនិងគួរឲ្យស្រឡាញ់សាជាថ្មីចាចឹងសូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មាន K-pop ចាប់ពីក្នុង Channel នាងខ្ញុំតែត្រឹមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀត